ញ្ញាធរឆែកឆេររកវត្ថុហាមឃាត់ក្នុងពន្ធនាគារឬមណ្ឌលអប់រំកែប្រែដើម្បីធានាសន្តិសុខមិនប៉ះពាល់សិទ្ធិអ្នកជាប់ឃុំនោះទេកាលពីពេលថ្មីៗនេះអគ្គនាយកដ្ឋានពន្ធនាគារបានសហការជាមួយនឹងអគ្គស្នងការដ្ឋាននគរបាលជាតិដើម្បីចុះឆែកឆេរស្វែងរកវត្ថុហាមឃាត់តាមមណ្ឌលអប់រំកែប្រែនិងពន្ធនាគារទូទាំងប្រទេសសម្ដៅធានាសន្តិសុខសុវត្ថិភាពបង្ការទប់ស្កាត់បទល្មើសផ្សេងៗពិសេសទូរស័ព្ទនិងគ្រឿងញៀនរួមទាំងវត្ថុសម្ភារៈបង្កហានិភ័យដែលជន់ជាប់ឃុំលួចលាក់នាំចូលឬរក្សាផ្ទុកដែលផ្ទុយទៅនឹងប័ណ្ណបញ្ជាផ្ទៃក្នុងរបស់អគ្គនាយកដ្ឋានពន្ធនាគារការចុះឆែកឆេរស្វែងរកវត្ថុហាមឃាត់តាមមណ្ឌលអប់រំកែប្រែនេះធ្វើឡើងបន្ទាប់ពីទទួលបានគោលការណ៍ឯកភាពពីលោកសសុខារដ្ឋមន្ត្រីក្រសួងហាផ្ទៃពាក់ព័ន្ធទៅនឹងវិធានការខាងលើលោកអំសំអាតនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការលីកាដូបានប្រវិសុវយោនៅថ្ងៃទី7ខែកក្កដាឆ្នាំ2024នេះថានេះគឺជារឿងល្អមួយទៅហើយក៏ប៉ុន្តែទោះជាយ៉ាងណាសម្រាប់ការអនុវត្តច្បាប់ជាប្រចាំក៏ជារឿងមួយដែលចាំបាច់ផងដែរព្រោះកម្ពុជាមានច្បាប់ស្ដីពីការគ្រប់គ្រងពន្ធនាគារនិងបទស្ថានគតិយុត្តផ្សេងៗយើងឃើញថាការយុទ្ធនាការរបស់អគ្គនាយកដ្ឋានពន្ធនាគារដើម្បីស្វែងរកគ្រឿងញៀនឬក៏វត្ថុផ្សេងៗទៀតដែលប្រើមិនន័យថាខុសច្បាប់និងច្បាប់ពន្ធនាគារក៏ដូចជាបទខាងស្ដីពីការគ្រប់គ្រងពន្ធនាគារផ្សេងៗហ្នឹងវាជារឿងមួយហើយក៏ប៉ុន្តែគាត់ថាចេះបើសិនជាយុទ្ធនាការហ្នឹងវាជាការមួយដែលកន្លងមកក៏យើងធ្លាប់ឃើញដែរយុទ្ធនាការម្ដងដើម្បីបង្ក្រាបឬការទប់ស្កាត់គ្រឿងញៀននៅក្នុងពន្ធនាគារក៏ដូចជាការទប់ស្កាត់នៅបទល្មើសផ្សេងៗទៀតកុំឲ្យចាកកើតចេញពីពន្ធនាគារណាអានេះជារឿងមួយប៉ុន្តែអ្វីដែលសំខាន់គឺការអនុវត្តច្បាប់ជាប្រចាំទេព្រោះយើងមានច្បាប់ស្ដីពីពន្ធនាគារយើងមានបទដ្ឋានផ្សេងៗទៀតក្នុងការគ្រប់គ្រងពន្ធនាគារអានឹងគួរតែអនុវត្តឲ្យជាប្រចាំណាព្រោះនៅក្នុងច្បាប់គឺមានចែងយ៉ាងលម្អិតហើយនៅក្នុងអនុក្រឹត្យនៅក្នុងបទដ្ឋានក៏ចែងយ៉ាងលម្អិតទាក់ទងនឹងការត្រួតពិនិត្យការទប់ស្កាត់គ្រឿងញៀនបញ្ហាខុសច្បាប់ផ្សេងៗទៀតនៅក្នុងពន្ធនាគារណាបាទហើយការត្រួតពិនិត្យនឹងក៏ត្រួតពិនិត្យទាំងអស់ផងដែរចំពោះក្រៅតែអំពីគ្រឿងញៀនវត្ថុខុសច្បាប់អីផ្សេងៗក៏គួរតែត្រួតពិនិត្យនៅការចរាចរណ៍ឬក៏លំហូរនៃការលក់ដូរអីផ្សេងៗតើសមស្របនឹងបទដ្ឋាននៅខាងក្រៅដែរឬទេតើមានការសមស្របទេក្នុងតម្លៃអីផ្សេងៗដើម្បីធ្វើម៉េចតែធានានៅតម្លាភាពនិងគុណភាពឬក៏យុត្តិធម៌នៅក្នុងពន្ធនាគារណាបាទបាទតែខ្ញុំយល់ថាយុត្តិនីការវាជារឿងល្អមួយប៉ុន្តែក្រោយពីយុត្តិនីការហើយគួរតែឲ្យមានជាប្រចាំណាក្នុងការអនុវត្តមន្ត្រីអនុវត្តទាំងអស់ត្រូវអនុវត្តជាប្រចាំដើម្បីទប់ស្កាត់ហើយបើរកទៅឃើញថាមានជនណាមន្ត្រីណាដែលពាក់ព័ន្ធជាមួយនឹងបញ្ហាក្រោះច្បាប់បញ្ហាគ្រឿងញៀនអីផ្សេងៗអានឹងយើងត្រូវអនុវត្តទៅតាមផ្លូវច្បាប់បាទ
ជាការឆ្លើយតបចំពោះការលើកឡើងនេះលោកនុតសវណ្ណាអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារបានដឹងថាការធ្វើបែបនេះរបស់អគ្គនាយកដ្ឋានពន្ធនាគារគឺក្នុងគោលបំណងដើម្បីពង្រឹងនិងថែរក្សាសន្តិសុខប៉ុណ្ណោះជាមួយគ្នាចំពោះបញ្ហាខាងលើមិនថាប្រទេសកម្ពុជានោះទេគឺបណ្ដាប្រទេសណាក៏ដោយក៏ជួបបញ្ហានេះដែរដែលពាក់ព័ន្ធទៅនឹងការហាមឃាត់ការទប់ស្កាត់បទល្មើសផ្សេងៗរួមទាំងវត្ថុសម្ភារៈបង្កហានិភ័យដែលជន់ជាប់ឃុំលួចលាក់នាំចូលឬរក្សាទុកក្នុងពន្ធនាគារព្រោះច្បាប់កាយឡាញរបស់យើងមាននីតិវិធីយើងមានបទបញ្ជាផ្ទៃក្នុងយើងមានដល់ច្បាប់អាចារ្យនេះគឺការបដោតទៅលើការពង្រឹងសន្តិសុខហើយជាទូទៅនៅតាមពន្ធនាគារមិនថាតែប្រទេសកម្ពុជាទេនៅទេណាក៏វាមានបញ្ហាវត្ថុហាមឃាត់ដែរអញ្ចឹងបានគេដាក់សម្ភារៈបច្ចេកទេសហើយនឹងព័ត៌មានសម្ងាត់ក្នុងការធ្វើកិច្ចការហ្នឹងអញ្ចឹងយើងធ្វើនេះគឺពង្រឹងកិច្ចសហការរវាងអាជ្ញាធរពន្ធនាគារហើយនឹងនគរបាលជាតិអញ្ចឹងលក្ខណៈដូចជាការបោះសម្អាតផ្ទះរបស់យើងហើយសួរថាហ្នឹងវាមិនមែនជាការអនុវត្តច្បាប់ឬយ៉ាងម៉េចយ៉ាងណាបើតាមលោកអំសំអាតថាការឆែកឆេរពីសំណាក់ពន្ធនាគារនេះគួរធ្វើឡើងចំពោះករណីឬជនសង្ស័យបានហើយដែលចំពោះការឆែកឆេរជាទូទៅនេះវាអាចធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់ជនជាប់ឃុំលោកបានសង្កត់ធ្ងន់ទៀតថាខ្ញុំយល់ថាជាទីការឆែកឆេរវាតលតែមានការសង្ស័យទៅលើបន្ទប់ណាឬក៏អីណាហ្នឹងការឆែកឆេរវាអាចធ្វើទៅបានប៉ុន្តែបើសិនជាធ្វើជាទូទៅអាហ្នឹងក៏វាប៉ះពាល់ដែរសម្រាប់សិទ្ធិនៃជនជាប់ឃុំផ្សេងៗណាបាទហើយខ្ញុំយល់ថាបញ្ហាទាំងអស់ហ្នឹងយើងគួរតែអនុវត្តតាំងពីយូរមកហើយនឹងមានការត្រួតពិនិត្យតឹងរឹងណាបាទហើយជាពិសេសយើងឃើញថាត្រូវតែអនុវត្តឲ្យតឹងរឹងខានតែបានទោះមន្ត្រីណាឬក៏ជនណាដែលពាក់ព័ន្ធជាមួយនឹងរឿងខុសច្បាប់ទាំងអស់ហ្នឹងអានឹងត្រូវតែទទួលទោសតាមផ្លូវច្បាប់ដើម្បីជាការទប់ស្កាត់ណាពីព្រោះការលំហូរចូលគ្រឿងញៀនឬក៏វត្ថុខុសច្បាប់ផ្សេងៗនៅក្នុងពន្ធនាគារយើងគិតមើលហើយយើងឃើញថាការឆែកការឆេរតឹងរឹងណាសម្រាប់ក្រុមគ្រួសារចូលសួរសុខទុក្ខអីហ្នឹងខ្ញុំយើងមើលទៅវាជាស្ថានភាពមួយគ្រប់គ្រងយ៉ាងតឹងរឹងប៉ុន្តែបើសិនជាមានរឿងញៀនឬក៏វត្ថុខុសច្បាប់ចូលទៅដល់បន្ទប់របស់អ្នកជាប់ឃុំតើមកពីអ្វីចំណុចខ្លាំងហ្នឹងដែលត្រូវពិនិត្យនិងពិចារណាដែលខ្ញុំលើកឡើងថាអ្នកណាក៏ដោយឲ្យតែពាក់ព័ន្ធត្រូវតែអនុវត្តតាមផ្លូវច្បាប់លោកនុតសវណ្ណាថាការឆែកឆេរនេះមិនបានធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់អ្នកណានោះទេក្នុងនាមជាជនជាប់ឃុំអគ្គនាយកដ្ឋានពន្ធនាគារបានរៀបចំទៅតាមចំណាត់ថ្នាក់សន្តិសុខរបស់ពន្ធនាគាររួចទៅហើយលោកបន្តថាហើយការឆែកឆេរខ្ញុំសូមជម្រាបថាវាអត់មានរំលោភបំពានដល់សិទ្ធិអ្នកណាទេក្នុងនាមជាជនជាប់ឃុំគាត់រស់នៅកន្លែងដែលយើងរៀបចំឲ្យស្របទៅតាមការរៀបចំបែងចែកចំណាត់ថ្នាក់សន្តិសុខរបស់យើងអញ្ចឹងបើសិនជាគាត់លើកឡើងថាការឆែកឆេរនេះវារំលោភបំពានសិទ្ធិអានឹងមានន័យថាម៉េចអ្នកទោសហ្នឹងគាត់មានសិទ្ធិលាក់កំបាំងវត្ថុហាមឃាត់អីចឹងទៅអញ្ចឹងមុនឆែកហ្នឹងត្រូវសូមច្បាប់ពីពរិញ្ញាឬពីតុលាការឲ្យសិនឬយ៉ាងម៉េចគាត់លើកឡើងវាអត់ត្រូវបច្ចេកទេសគ្រប់គ្រងទេបាទធម្មតាភារកិច្ចក្នុងការឆែកឆេរកន្លែងអស់នេះគឺចែងមកនៅក្នុងច្បាប់ណាសិទ្ធិអំណាចគឺស្ថិតនៅលើអាជ្ញាធររបស់យើងអញ្ចឹងពួកគាត់អត់មានសិទ្ធិ
បដិសេធឬក៏ប្រកែករារាំងមិនឲ្យសមត្ថកិច្ចចុះឆែកឆេរទេបាទហើយយើងឆែកនេះគឺប្រយោជន៍ដើម្បីទប់ស្កាត់ការធ្វើទំនាក់ទំនងរៀបចំគម្រោងទុច្ចរិតឬក៏ការងារអីដែលវាប៉ះពាល់ដល់សន្តិសុខនៅខាងក្រៅបាទអញ្ចឹងការងារខាងក្នុងនេះគឺបំរើសន្តិសុខនៅខាងក្រៅផលប្រយោជន៍សុវត្ថិភាពដល់មហាជនដល់ប្រជាពលរដ្ឋយើងហើយក៏ចូលរួមទប់ស្កាត់បង្ក្រាបបទល្មើសនៅខាងក្រៅដែរហើយម្យ៉ាងទៀតខាងក្នុងប្រយោជន៍ពង្រឹងការងារវិន័យសន្តិសុខហើយនិងការងារស្ដារអន្តិសម្បទាណាតែសំទាខ្ញុំនិយាយនេះគឺថាពេលដែលយើងបោសសម្អាតវត្ថុហាមឃាត់មានគ្រឿងញៀនមានទូរស័ព្ទអីហ្នឹងគឺយើងស្រួលគ្រប់គ្រងគាត់ដើម្បីឲ្យគាត់ចូលរួមកម្មវិធីសមារណកម្មហើយនឹងស្ដារអន្តិសម្បទារបស់ពុនគេយើងបាទអញ្ចឹងគាត់ថាយើងរំលោភសិទ្ធិដោយការឆែកឆេរនេះខ្ញុំសូមច្រានចោលទាំងស្រុងព្រោះគាត់និយាយដូចជាអត់បានត្រឹមត្រូវទេពាក្យហ្នឹងគូបញ្ជាក់ថាកាលពីថ្ងៃទី5ខែកក្កដាឆ្នាំ2024យុទ្ធនាការឆែកឆេរគ្រប់មណ្ឌលអប់រំកែប្រែនិងពន្ធនាគារទូទាំងរាជធានីខេត្តទូទាំងប្រទេសបានបញ្ចប់ដោយជោគជ័យដែលជាលទ្ធផលក្នុងក្របខ័ណ្ឌទូទាំងប្រទេសបានរកឃើញនិងដកហូតទូរស័ព្ទចំនួន2គ្រឿងនិងវត្ថុហាមឃាត់មួយចំនួនដែលផ្ដល់ផលប៉ះពាល់ដល់សន្តិសុខនិងសុវត្ថិភាពក្នុងពន្ធនាគារ